កងកម្លាំងពោះនគរបាលអន្តរាគមន៍ព្រំប្រទ័នសហការជាមួយសន្តិសុខកោះពេជ្របានប្រមូលក្មេងៗប្រុសស្រីអង្គុយជុំគ្នាចំនួន41នាក់និងម៉ូតូជិះជិាន់គ្រឿងដើម្បីសួរនាំតាមិទ្ធិពពន់ក្មេងទំនើងរួចក៏អប់រំឲ្យក្មេងប្រុសស្រីត្រឡប់ទៅផ្ទះវិញខណៈឪពុកម្តាយអង្គុយចាំបើកទ្វារផ្ទះបារំពីរគូនគូនហេដ្ឋការចោះប្រមូលក្មេងប្រុសស្រីខាងលើបាទមកកកការភ្ញប់អល់កាលពីវេលាម៉ោង11:30នាទីយប់ថ្ងៃទី26ខែតុលាឆ្នាំ2024 នៅចំណុចកោះស្ពានភ្លួរប៉រវេនកោះពេជ្រច្រកចិញ្ចួរក្រម78ភូមិ14សង្កាត់តលីបាសាខណ្ឌចាំការមូនរេធានីភ្នំពេញលោកសាស្រណោះនាយពឹសនគបាលរដ្ឋបាលស្តលីបាសាបានឲ្យដឹងថាកងកម្លាំងជំនលរនៃអធិការដ្ឋានខណ្ឌចាំការមូនមានការដឹកនាំដោយលោកអធិការរងចំនួន2រូបសហការជាមួយសន្តិសុខកោះពេជ្របាក់រជននឹង мото ល្បាតក្នុងភូមិសាស្ត្រចំនួន5ពោះដើម្បីបង្រ្កាបបដិល្មើសក្មេងទំនើងនឹងលួចឆក់ផ្លន់ហើយកកកំពុងល្បាត មកដល់ប៉ារវិលកោះពេជ្រក៏ឃើញថ្មេប្រុសស្រីចំនួន41នាក់ម៉ូតូជាច្រើនគ្រឿងដែលអង្គយីប្រមូលបំ ضم គ្នារួចក៏កងកម្លាំងបានទៅចុះសាកសួរតាមមិត្តពព៌តបលមើក៏បានអបលោមណែននាំពញ្ញុលប្អូនយល់ពីថ្មេទំនើងនឹងអង្គខុសបាបផ្សេងផ្សេងដែលកាត់ឡើងដោយសារបួនដែលបង្កើតក្រុមនឹងមកកហឹងសាវីតបគ្នាលើកផ្លូវសាធិរណាធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចរហូតតែពលពលពេលនេះសមត្ថកិច្ចស្ដារជាបង្ក្រាប ចូលចាប់យកមកដាក់ទូទាត់តាមផ្លូវច្បាប់តែបើសិនមិនកកបញ្ហាទេបងប្អូនធ្វើឲ្យអង្គពុកម្ដាយខិតខំចងការប្រាខិតខំធ្វើការសំស្មលុយទិញម៉ូតូចំណែកកពុកម្ដាយជិះម៉ូតូរកកងកញ្ចាស់ដើម្បីឲ្យកូនមានម៉ូតូជិះមានអារម្មណ៍ល្អខិតខំសិក្សានិងធ្វើការតែបើជាបូននំគ្នាមកអង្គលេងតាមដងផ្លូវយប់ជ្រៅខ្លះ តរមក2ទៅដល់4ចំណែកឪពុកមដាយបារម្ភមិនហ៊ានដឹករងចាំបើកពីទៀឲ្យកូនស្មាតតែកូនទៅរៀនគូរៀនធ្វើការតាមម៉ោងសមាជិកបានមកតបញ្ជាក់ទៀតថាបងប្អូន41រូបនេះជាអ្នកមកពីខេត្តកណ្ដាលស្រុកអង្គស្នួរភ្នើរជាតិលេខ5នៅមានខ្លះទៀតមកពីខេត្តកំពង់ស្ពឺចំនួនទៀតនៅតាមមណ្ឌលខេត្តទាំង14តែភាគច្រើនសមាជិកបានសួររកហេតុផលមកគឺសុទ្ធតែជិះម៉ូតូដល់លេខអង្គជុំគ្នារອບអានគ្នា លទ្ធផលចុងក្រោយសមัคគមសិក្សបានអោយអវងចំនួន50ជុំដើម្បីព្នៃរួចអោយទៅឡប់ទៅផ្ទេះវិញនិងមិនអនុញ្ញាតអោយមុខអង្គុយប្រម៉ូតប្រុំគ្នាទៀតទេសមាគមថាការអបរំប៉ុនប្អូនមានចំនួន3ទីតាំងក្នុងកោះពេជ្រពីម៉ោង8:00រហូតដល់ម៉ោង11:30នាទីយប់ថ្ងៃទី26ខែតុលាឆ្នាំ2024សាររົບចិត្ត100នាក់មិនមានការខត់ឬដកម៉ូតូនោះឡើយការអបរំទៅផ្ទេះវិញទាំងអស់